Buzi គឺជាគ្រឿងសំខាន់មួយប្រើសម្រាប់បង្កើតផ្កាភ្លើងដុតល្បាយឥន្ធនៈខ្យល់ដើម្បីបញ្ឆេះម៉ាស៊ីនពេល Buzi ខូចឡានរបស់អ្នកទាំងអស់គ្នាអាចមានសញ្ញាភ្លើងម៉ាស៊ីនលោតឆេចដូចនេះអ្នកបច្ចេកទេសនឹងប្រើឧបករណ៍ scan ដើម្បីដោតចូលទៅឆ្នុក OBD2 scan យកលេខកូដបញ្ហាបើសិនបើឧបករណ៍ scan បង្ហាញលេខកូដបញ្ហា P0301 មានន័យថាស៊ីឡាំងទី1បាត់ចំហេះនោះមានន័យថាវាអាចដល់ពេលដែលត្រូវធ្វើការផ្លាស់ប្ដូរ Buzi ថ្មីវាអាចមានលេខកូដដូចជា P0301 302 303 304នៅក្នុងវីដេអូនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីរបៀបផ្លាស់ប្ដូរ Buzi ឲ្យបានត្រឹមត្រូវសម្ភារៈដែលត្រូវប្រើប្រាស់ក្នុងការងារផ្លាស់ប្ដូរ Buzi មានដូចជាសោអូតូតូចគ្រាប់សោវែង10មីលីម៉ែត្រសោអូតូមធ្យមដងសោដោះ Buzi 16មីលីម៉ែត្រកាក់វាស់គម្លាតផ្កាភ្លើងនិងសោគីឡូប្រើសម្រាប់កំណត់កម្លាំងរឹត Buzi ទៅក្នុងតួស៊ីឡាំងដំបូងដោះដីភ្លើងនិងប្រើគ្រាប់សោ10មីលីម៉ែត្រដោះប៊ូឡុងប៊ូប៊ីនទី1នេះគឺជាប្រព័ន្ធ coil on plug មានន័យថាមានប៊ូប៊ីនមួយភ្ជាប់ទៅនឹង Buzi នីមួយៗចាប់ផ្ដើមដោះប៊ូប៊ីនទី2បន្តនិងដោះប៊ូប៊ីនទី3និងទី4ទុកដាក់ប៊ូប៊ីននៅកន្លែងដែលមានសុវត្ថិភាពដូចក្នុងវីដេអូនេះនេះគឺជារុនប៊ូប៊ីនដែលភ្ជាប់គ្នាជាមួយ Buzi បន្ទាប់មកប្រើដងសោវែងដោះ Buzi ទំហំ16មីលីម៉ែត្រភ្ជាប់គ្នាជាមួយសោអូតូមធ្យមដោតដងសោវែងដោះ Buzi ទៅក្នុងរុននោះហើយធ្វើការដោះ Buzi ចេញឥឡូវ Buzi ទី1ត្រូវបានដោះដោយរួចរាល់និងបន្តដោះ Buzi ទី2ទី3និងទី4ដូចគ្នានេះទាំងនេះគឺ Buzi ដែលខូចខាតដោយអស់អាយុកាលនៃការប្រើប្រាស់តើធ្វើដូចម្តេចដើម្បីជ្រើសរើស Buzi ឲ្យបានត្រឹមត្រូវជាមួយនឹងម៉ាស៊ីនរថយន្តរបស់យើងBuzi មានច្រើនប្រភេទណាស់ហើយអាយុកាលនៃការប្រើប្រាស់របស់វាគឺអាស្រ័យទៅលើប្រភេទនិងក្រុមហ៊ុនដែលផលិត Buziខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យចូលទៅមើលកាតាឡុក Buzi របស់ក្រុមហ៊ុន NGK ដែលជាក្រុមហ៊ុននាំមុខគេខាងផ្នែកផលិត Buzi សូមចូលទៅកាន់គេហទំព័រ NGK Spark Plug ខាងផ្នែកស្វែងរកគ្រឿងបន្លាស់ជ្រើសរើសឆ្នាំផលិត ម៉ាកនិង model របស់រថយន្តអ្នកទាំងអស់គ្នានោះគេហទំព័រ NGK នឹងណែនាំ Buzi ដែលមានលេខកូដត្រឹមត្រូវសម្រាប់ម៉ាស៊ីនរថយន្តរបស់អ្នកទាំងអស់គ្នាអ្នកបច្ចេកទេសភាគច្រើនមានកំហុសក្នុងការជ្រើសរើស Buzi មិនបានត្រឹមត្រូវការប្រើប្រាស់ Buzi មិនបានត្រឹមត្រូវគឺអាចធ្វើឲ្យម៉ាស៊ីនឆេះរអាក់រអួលនិងបញ្ហាផ្សេងទៀតជាឧទាហរណ៍រថយន្ត Toyota Corolla ឆ្នាំ2003មួយនេះតម្រូវឲ្យប្រើប្រាស់ Buzi ប្រភេទ Laser Iridiumនិងមានលេខកូដគ្រឿងបន្លាស់ត្រឹមត្រូវអ្នកទាំងអស់គ្នាក៏អាចមើលរូបភាពផ្ទាល់របស់ Buzi មួយនេះ ចំណុចសំខាន់សូមមើលព័ត៌មានរបស់គ្រឿងបន្លាស់
ដែលព័ត៌មានទាំងនេះមានដូចជា electrode កណ្ដាល pole ម៉ាស់ដី snow buoy ស្តង់ដារ buoy អត្រាកម្ដៅរបស់ buoy និងចំណុចដែលសំខាន់ជាងគេគឺគម្លាតផ្កាភ្លើងឬ spark plug gap មុនពេលដែលខ្ញុំបញ្យល់អំពីគម្លាតផ្កាភ្លើង buoy សូមអ្នកទាំងអស់គ្នាក្រឡេកទៅមើលរូបភាពពំនុះរបស់ buoy មួយ buoy មានអ៊ីសូឡង់ដែលជាផ្នែកមិនចម្លងចរន្តអគ្គិសនីមាន snow កណ្ដាលប្រើ resistor 5 គីឡូអូមនៅផ្នែកខាងលើមានប៉ូអគ្គិសនីប្រើសម្រាប់តភ្ជាប់គ្នាជាមួយនឹង bobin ដែល bobin នោះមានតួនាទីធ្វើការបំលែងតង់ស្យុងតូចទៅជាតង់ស្យុងធំរហូតដល់ទៅ 20000 វ៉ុលទើបអាចធ្វើឲ្យ buoy បង្កើតផ្កាភ្លើងទៅបាននៅចន្លោះរវាង electrode កណ្ដាលនិង mass ដែលមានគម្លាតផ្កាភ្លើងឬ spark gap ដែលជាចន្លោះរវាង electrode កណ្ដាលនិង mass ប្រើ buoy ដែលមានគម្លាតផ្កាភ្លើងមិនត្រឹមត្រូវធ្វើឲ្យវាមិនអាចបង្កើតផ្កាភ្លើងបានល្អនិងបង្កឲ្យម៉ាស៊ីនមានចំហេះខុសប្រក្រតីដូចនេះហើយកាក់វាស់គម្លាតផ្កាភ្លើង buoy គឺជាឧបករណ៍សំខាន់ក្នុងការជ្រើសរើស buoy ឲ្យបានត្រឹមត្រូវសម្រាប់ម៉ាស៊ីនរថយន្តរបស់អ្នកទាំងអស់គ្នានៅខាងមុខនៃកាក់នេះគឺមានខ្នាតក្រិតគិតជា 0.0 inch ចំណែកនៅផ្នែកខាងក្រោយមានខ្នាតក្រិតគិតជាមីលីម៉ែត្រដោយផ្នែកកែមទៅនឹងគម្លាតផ្កាភ្លើងរបស់ buoy ដើម្បីវាស់គម្លាតផ្កាភ្លើងនោះឧទាហរណ៍រថយន្តមួយនេះរោងចក្រណែនាំឲ្យប្រើ buoy ដែលមានគម្លាតផ្កាភ្លើង 0.044 inch ប៉ុន្តែ buoy ចាស់ដែលប្រើប្រាស់នេះគឺមានគម្លាតធំជាង 0.044 inch ដែលជា buoy ខុសលេខកូដសូមបញ្ជាក់ថាបើមានករណីខុសគម្លាតផ្កាភ្លើងដូចនេះគឺគេអាចលៃតម្រូវគម្លាតផ្កាភ្លើងបានដោយធ្វើការគៀបសង្កត់ឥឡូវធ្វើការផ្លាស់ប្ដូរ buoy ថ្មីដោយសើក buoy នីមួយៗទៅក្នុងរន្ធរបស់វាវិញប្រើដងសោ buoy ទៅរឹត buoy នីមួយៗដោយដៃដូចក្នុងវីដេអូបង្ហាញនេះ buoy មានមុខងារចម្បងក្នុងការបង្កើតផ្កាភ្លើងដុតបញ្ឆេះល្បាយឥន្ធនៈខ្យល់ប៉ុន្តែ buoy ក៏មានមុខងារផ្ទេរកម្ដៅចេញពីបន្ទប់ចំហេះរបស់ម៉ាស៊ីនតាមរយៈផ្ទៃលោហៈរបស់វាដូចនេះការប្រើកម្លាំងរឹត buoy ទៅក្នុងបន្ទប់ចំហេះរបស់ម៉ាស៊ីនឲ្យបានត្រឹមត្រូវគឺមានសារៈសំខាន់ហើយគេត្រូវប្រើប្រាស់សោគីឡូយោងតាមឯកសារបច្ចេកទេសរបស់រោងចក្រផលិត buoy NGK គឺ buoy នីមួយៗមានឆ្នុកឆកោណដែលគេប្រើសម្រាប់រឹត buoy ទៅក្នុងបន្ទប់ចំហេះរបស់ម៉ាស៊ីនហើយឆ្នុកឆកោណនោះគឺមានទំហំដូចជា12មីលីម៉ែត្រ14មីលីម៉ែត្រ18មីលីម៉ែត្រជាដើមទំហំនៃឆ្នុកឆកោណនោះគឺបញ្ជាក់អំពីកម្លាំងរឹតរបស់ buoy នីមួយៗឧទាហរណ៍ប្រសិនបើ buoy មួយមានឆ្នុករឹតទំហំ14មីលីម៉ែត្រនោះគេគួរប្រើកម្លាំងរឹតពី25ទៅ30 Newton ម៉ែត្រជាក់ស្ដែង buoy របស់រថយន្តមួយនេះទំហំ16មីលីម៉ែត្រគឺយើងគួរប្រើកម្លាំងរឹត30 Newton ម៉ែត្រពិនិត្យមើលនៅលើសោគីឡូគឺមានខ្នាតក្រិតគិតជា Newton ម៉ែត្រដោះសោនៅផ្នែកខាងក្រោមនឹងបង្វិលកម្លាំងរមួលទៅកាន់កម្លាំង30 Newton ម៉ែត្រដោយបង្ហាញនៅក្នុងវីដេអូមួយនេះធ្វើការភ្ជាប់សោគីឡូទៅនឹងដងសោរឹត buoy ធ្វើការរឹត buoy យឺតដោយប្រើកម្លាំង30 Newton ម៉ែត្រនៅពេលគ្រប់កម្លាំងរឹតឧបករណ៍នឹងបន្លឺសំឡេងផាក់បន្ទាប់មកដំឡើង bobin នីមួយៗទៅទីតាំងដើមវិញនិងភ្ជាប់ឌុយភ្លើងរបស់វាប្រើគ្រាប់សោ10មីលីម៉ែត្រម្ដងទៀតរឹតប៊ូឡុងរបស់ bobin នីមួយៗការដំឡើងគ្រឿងទាំងអស់នេះត្រូវបានរួចរាល់ត្រូវបញ្ឆេះម៉ាស៊ីននិងធ្វើតេស្តសាកល្បងម្ដងទៀតដោយដែលអ្នកទាំងអស់គ្នាបានឮគឺឥឡូវនេះម៉ាស៊ីនកំពុងតែឆេះនិងមានសំឡេងប្រក់ក្តីធម្មតាទាំងនេះគឺជារបៀបផ្លាស់ប្ដូរ buoy ឲ្យបានត្រឹមត្រូវនិងសង្ឃឹមថាវីដេអូមួយនេះអាចផ្ដល់អត្ថប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាឲ្យធ្វើកិច្ចការងារមួយនេះ
បានត្រឹមត្រូវនិងមានសុវត្ថិភាពបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះកុំភ្លេចចុចរូបកណ្ដឹង Subscribe YouTube Channel របស់ Autodoc សូមអរគុណជួបគ្នានៅវីដេអូវគ្គក្រោយទៀត